千古风流人。จะลิวเฉลี่ยมวยสู้ซื่อเจี๊ยบพอดเต้าแต่เต้าหันเจ้าสัตว์เต้านี่ดอกเจงเฮยพวกยืนต้องออกนี่ประกาศจะเบียดอารมณ์สก๊อปละอ้อฮ่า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 ยืนลียืนทั่วอย่างนาทั่วสกรีมดอนมาจับบัดประตอบสู้ซื่อเจี๊ยบมนุษย์เชี่ยวชาวขมิ้นจัดอับดัดยืนกรวดแต่ไม่ชื่อกี้มันดอยตามกี้ปีไหนกี้ข้างจะหลอดเฮยพวกยืนใบจะดอกขลุ่นกิ่งมกปีกี้เฮยจำมือกี้เก้ประกอบจีเมียนอารมณ์สมบกสบายมันสบายขนมจันตีบอมพอนเก้สกจันเดขบายพนมขบายหมดมึงชาวบ้านปรับลงอยู่เฮยจัดการสู้ซื้อเต้าแต่พืชดูฉันเลยจืดกุยตื่ลูกมาจ่าลิวนี่ใหญ่เต้าปีนี้เพียงหักสัญญาดีดึกประออกเมียนกาสับประตีจับพวกสู้ซื้อขลังหน้าพวกยืงจับมันในเก้เจ็ดปีริชกาคือเหมือนบ้านดูตีเมียนแต่ขลุ่นไอตีได้มันในขลุ่นไอบ้านผลแต่มันได้สู้ซื้อจริงตือพวกยืมมันตรวจบานสกนกลอยตีบ้านสันเจกีนึกเคยกีนึกวันสลับบอกวิ่งปีนได้ก็บาดได้ให้ดีเฮยยืมเต้าแต่ประหยัดประหยัยนอลทั้งไงก็เอายืมบ้านไปเชียร์อ้อยว่างชื่อเต้ากันชื่อจางนำไม่ปีนึกสู้ซื้อก็พรวดแต่เรื่องนี้ได้ลูกมาจ่าลิวกึศกูบ้านเวชไก่กูเอาเสือดาสู้ซื้อบองเตอร์เลยรู้ใจมันอาจจะหันเจอจมูกบองบันตียินจีก้มยินจังไปโอนังจีสาสบายสู้ซื้อโอมันอาจเปรียบสมานุวางฟูตีบองลินขยำตั้งท่าขยำมันอาจสะสมหนังบองปีมุนขยำตายจะถูกไอ้บองขังสมกสมานขนมจัดเมียนเปคลาขยำคลายบองแรงเดียขยำเจ้าปนตายขยำกระดังครูนไอ้ทามันสะสมหนึ่งบองได้ปนตายขยำนั่งแต่ตามสลายบองเถื่อไอ้บองทนตรอนขยำมันไอ้ใบปีบองบานตีบองแรงขยำก็ขยำมันเตือนนาได้ขยำปรังปรายเอามือชีวิตดำใบบองคือจังไอ้บังละอขยำขมิ้นการแหละบังไอ้มันเตะบังดังท่าหัดไอ้เตะยืนจึงบางสันจะจิตกราวยังอาจูบขณีบังประกอบจีมันสลายโอนเตะตาโอนมันปนองปลายมามือจะบัดขนมจีนนี่จีดกรอยโอนนั่งสบายกรอยจีมันขานจีดนี่เมียนิสัยทั่วจีปลายปุปนจมูกบองดอกชนะขยำตะลึตาระซาอัดบานหล่อจังบานปนาคือปนังหายยืนจึงบองสู้ซื้อออนพระจะเถื่อบาบองขลังนาส่งอ้อยออนเดากับดอกบองอ้อมมวยชีวิตส่งบองก็เมียนการชื่อจับอ้ายขยมสลับมนคือเจียสำนางหล่อรบกขยมบางสนเจียขยมสลับกระหอยบองวิ่งนู้ขยำก็มันตั้งทารุณเอาอย่างไม่ได้เ
รู้นึกก็มีในอย่าไว้ได้ยินจีปุ่ยยังตราแต่รู้ตอนตะตีนอุ่นก็มีใจประเด็นประดังโซซื้อจากอิงเพื่อได้ขยมเติมพอดเนี่ยตั้งปีทั่วจะไปจะปนขณีเนี่ยสไลจากอิงก็มีบาจะติดไอ้นะเนี่ยสไลสู้สื่อป้องโดยเจียมันสะดับขยมในใหญ่ซอมาดองนี้ป้องตรึกแต่สะดับตามขยมยืนชื่อนี่คือจีประปนดอลอ๋อจีมาได้ดอลอ๋อก้นแต่งใบโดยเจ้าก้นแต่งมือสลายสมาคณีปรังปรายอ๋อปีกำลังกายจันตึกภายในหูอ๋อปีขลุ่มรวมสอกรวมตุกขนมกลัวซาแต่มือគ្រិស្តសករាជឆ្នាំ1089ស៊ូស៊ឺក្នុងនាមជាអ្នកប្រាជ្ញសំណាក់ឡុងធូងទទួលតំណែងជាមេកងនៃកងតបជឺស៊ីហើយទៅជាចៅហ្វាយស្រុកនៃស្រុកហានជើងពេលវេលាកន្លងផុតទៅលឿនណាស់មួយប្រភេទភ្នែក15ឆ្នាំកន្លងផុតទៅហើយមនុស្សយើងមានរឿងអីថាមិនចាស់នោះមិនចាស់ទាំងឡាយនៅហានជើងក៏ស្លាប់ទៅអស់ដូចជាចៅចៅនឹងសងហ្វាំងជាដើមរីអានណានិឈិញឆៅពេលនេះបានបុះជាដូនជីពេលវេលាមិននៅស្ងៀមមនុស្សយើងរឿងអីដែលថាម្ចាស់នោះមនុស្សយើងជាមិនផុតពីចាស់ទេលោកបងស៊ឺសាលាក្តីនេះចាស់ពេកហើយតើគួរតែជួសជុលទេឥឡូវយើងជួសជុលសាលាក្តីដូចជាមិនសូវស្រួលទេឥឡូវចាស់ចាស់យើងនៅហានចៅធ្វើការនៅក្នុងព្រះវិហារជាបណ្ដោះអាសន្នទៅលោកសំជាអ្នកកវីមែនសូម្បីតែបែងចែកការងារក៏មានរបៀបរៀបរយយ៉ាងនេះធ្វើការងារផងមើលទេសភាពផងលេងមិត្តភក្តិផងមិនដែលខកការទេពេលដែលបងស៊ឺធ្វើលិខិតតំណាក់ឋានៈរបស់លីវៃឈិញបាននិយាយថាច្បាប់ក៏ជាកំណាប់ដែរដូច្នេះហើយការងារក៏ជារឿងតែងកំណាប់ដែរសាយុអីលើកត់យ៉ាងម៉េចពិនិត្យស្ថានភាពជាមុនប្រសិនណាឆាគូពីថ្ងៃនេះទៅពួកយើងទៅវិហារអានគរនៅហានចៅមានវិហារច្រើនណាស់ហើយបានជិះទៅវិហារអានគរមុនតាមការពិតខ្ញុំចង់ឆ្លៀតពេលនេះទៅលេងបដិជនពៀនឆៃពីព្រោះថាបដិជនពៀនឆៃគឺជាកំពូលសង់ដែលគេគោរពគ្រប់គ្នាគឺបាសក់ស៊ូស៊ឺមែនទេនេះជាលិខិតបញ្ជាក់របស់ខ្ញុំកណ្ណាសម្មាសម្ពុទ្ធអាត្មាបានទទួលបញ្ជាមកទទួលឧបាសកលោកគ្រូកំពុងតែតាំងសមាធិ
តើប្រដែជាកូនពេញឆាយតាំងសមាធិតាំងពីពេលណាដែររយៈពេលជាង3ខែអញ្ចឹងនៅសល់ប្រហែលថ្ងៃទៀត3ខែជាងអូប៉ុន្តែលោកគ្រូដឹងថាអាបាសក់មកដល់គាត់ក៏បានផ្ដាំផ្ចារួចអស់ទៅហើយតើលោកមានសន្និដ្ឋានថាម៉េចខ្លះទេអាលោកគ្រូមានសន្និដ្ឋានថាបានជាយកនាងមកបានមកដល់ប្រកាសជាដឹងថាជួយគេជួយតែខ្លួនឯងជួយខ្លួនឯងឲ្យយើងជួយខ្លួនឯងយ៉ាងណាទៅកាលពីមុនអបាសក់នៅជើងភ្នំលូសានបានសរសេរកំណាប់ព្រៃភ្នំនោះបានន័យថាជួយទាំងខ្លួនឯងជួយដល់អ្នកដទៃប្រជាជនពៀនឆៃគ្រាន់បើមែនចង់ឲ្យកណាសរសេរកំណាប់មិនក៏មិនមានសន្តិការតាមត្រង់ទៅអញ្ចឹងធ្វើយ៉ាងណាអាចជួយគេជួយខ្លួនឯងបាននោះបានរៀបចំប្រដាប្រដាទៅអោះរៀបចំរួចហើយសូមអញ្ជើញមកតាអាត្មាទៅយើងកំផៃនៅឆាងចៅគ្មានការជួចជុលឡើងវិញសំណាក់ប្រជុំខ្វះការជួចជុលខូចខាតច្រើនមានករណីធ្លាក់ដុំអិតធ្វើឲ្យប្រជារាស្ត្រមានរបួសប្រាក់ចំណូលនៅក្នុងស្រុកមានការខ្វះខាតគ្មានលទ្ធភាពជួសជុលអ្នកគ្រប់គ្រងចាស់ទៅបាត់កន្លែងនៅដដែលតែមានការខូចខាតហានចៅត្រូវកសាងឡើងវិញគឺត្រូវចំណាយប្រាក់អស់ច្រើនណាស់ប្រាក់ចំណូលត្រូវធ្វើបញ្ជីលម្អិតឃ្លាំងអាវុធមានការខូចខាតជាច្រើនកន្លែងពេលភ្លៀងមានទឹកលិចពីនៃកងតបមានការធូររលុងប្រៀបដូចជាកន្លែងអ្នកសុំទានត្រូវជួសជុលជាបន្ទាន់និងរៀបចំវិន័យកងតបឡើងវិញចំនួនមនុស្ស50ម៉ឺននាក់អណ្ដូងមានការខ្វះខាតប្រជារាស្ត្រទិញទឹកប្រាំមួយធុង 2G មានការលំបាកណាស់ទឹកបឹងនៅក្បែរខ្លួនបាយជាពិបាកទឹកប្រើមនុស្ស50ម៉ឺននាក់តើធ្វើអីខ្លះរៀបចំកសាងក្នុងរយៈពេលកន្លះខែធ្វើអីបានឆ្នាំទៅមកទល់ថ្ងៃនេះមិនទាន់មានភ្លៀងផលដំណាំខូចខាតនៅក្នុងខែ5ខែ6កសិករចាប់ផ្ដើមដាំដុះតែមកខំជួបនៅគ្រោះរាំងស្ងួតបណ្ដាលឲ្យទទួលនឹងការខូចខាតលោកស៊ូខ្ញុំទៅសាលាស្រុកផ្សេងផ្សេងពិនិត្យរួចហើយការលូតលាស់របស់ផលដំណាំគូឲ្យបារម្ភតាមមើលនឹងមានគ្រោះទុរភិក្ខកើតឡើងយើងគួរតែប្រុងប្រយ័ត្នជាមុនអីឡែនចេះខ្ញុំនិយាយអញក៏ត្រូវទៅបាទសាលាស្រុកទាំងឡាយត្រូវយល់ពីស្ថានភាពធនធ្ងន់ប្រចាំឆ្នាំត្រៀមស្បៀងដើម្បីជំនួយឆ្នាំក្រោយប្រកាសជាមានការខ្វះខាតស្បៀងត្រូវតែត្រៀមប្រាក់ដើម្បីទិញស្បៀងឲ្យហើយហើយការទិញស្បៀងត្រូវតែទិញពីក្រុមផ្សេងផ្សេងដែលនៅក្បែរហាន់ចៅជីវិតមនុស្សសំខាន់ជារឿងចាំបាច់អ្នកដែលធ្វើខូចការត្រូវតែទទួលទោសលោកស៊ូបានចំឡងយកតើពួកគេទៅបានខ្ញុំទៅឥឡូវនេះនៅមានទៀតយើងត្រូវការទិញស្បៀងកាន់តែឆាប់កាន់តែល្អលោកម្ចាស់មន្ត្រីពន្ធដារបានចាប់ខ្លួនមនុស្សម្នាក់ដែលប្រើឈ្មោះរបស់លោកម្ចាស់រត់ពន្ធលោកម្ចាស់ម្នាក់នេះគេប្រើឈ្មោះរបស់លោកម្ចាស់ធ្វើការឆោបោកដើម្បីគេចពន្ធក៏ប៉ុន្តែគេធ្វើនេះឆោបោកគ្រប់កន្លែងសុំលោកម្ចាស់សួរចម្លើយចោះលោកនិយាយមកតើមូលហេតុអីបានជាលោកធ្វើយ៉ាងនេះលោកម្ចាស់សូមអភ័យទោសផងតិចចុះខ្ញុំអ៊ូវ៉េតាវរហូតដល់ច្បាប់ទៅប្រឡងជាប់ក្នុងស្រុកព្រោះតែប្រយ័ត្នទៅប្រឡងក្នុងរាជធានីគ្រួសារខ្ញុំឲ្យកណ្ដាត់ខ្ញុំ200ដុំដើម្បីធ្វើជាសហ៊ុយខ្ញុំគិតថាការធ្វើដំណើររបស់ទាំងនេះប្រកាសជាត្រូវហូតពុនបន្ទាប់ទៅដល់រាជធានីផងប្រាក់សហ៊ុយប្រហែលជាគ្មានសល់ប្រមាណទេខ្ញុំដឹកថាចំពោះមុខអ្នកដែលល្បីឈ្មោះបំផុតហើយគួរឲ្យគេគោរពកោតសរសើរនោះគឺមានតែលោកស៊ូស៊ឺហើយនៅស៊ូឆឹកពីអ្នកទេហើយតែខ្ញុំប្រើឈ្មោះលោកម្ចាស់កុហកគេដល់មានមូលហេតុសូមលោកម្ចាស់អធិស្ឋានខ្ញុំប្រើឈ្មោះរបស់លោកម្ចាស់បិទពីលើក្រណាត់ទាំងនេះដើម្បីកិច្ចមកដល់ហាត់ចូវទៅហើយសូមលោកម្ចាស់មេត្តាអធិស្ឋានផងតាមានអ្វីបញ្ជាក់ពីខ្លួនឯងទេមានអោទុកវិញទៅយកកណាត់មកនេះមកបាទបានហើយឡំ
ឥឡូវនេះទោះជាលោកអ៊ំតារាជិវៀងក៏គ្មានបញ្ហាដែរសូមជូនពរឲ្យប្រឡងជាប់ការប្រឡងមិនមែនជាការងាយទេសូមទេវតាថែរក្សាលោកអ៊ំសូមអរគុណលោកម្ចាស់សូមអរគុណលោកម្ចាស់ក្រឡងទៅក្រឡងទៅធ្វើអញ្ចឹងដូចជាបាបកម្មខ្ញុំពេកហើយគួរតែខ្ញុំជាអ្នកថ្វាយបង្គំលោកអ៊ំមិនមែនលោកអ៊ំថ្វាយបង្គំខ្ញុំទេលោកម្ចាស់ពិតជាអ្នកដឹកនាំអ្នកសិក្សាដូចជាពួកយើងដល់ប្រសើរម្នាក់ខ្ញុំឧបតោជាអ្នកសិក្សាម្នាក់គ្មានអីអស្ចារ្យទេខ្ញុំសូមអរគុណលោកម្ចាស់ហើយសូមលោកអ៊ំចេញទៅចុះអរគុណលោកម្ចាស់អរគុណហើយលោកម្ចាស់ស៊ូស៊ូវីបោះហើយមានរឿងអីប្រាក់ដែលលោកស្នាសំរិទ្ធការទិញស្រូវ 10,000 តោននោះត្រូវមន្ត្រីវាងអេតកតុបបាត់ទៅហើយម្នាក់នេះគេថាអង្គថ្លៃពេកមិនអាចយកមករសាទុកចឹងបានទេលោកងុះមិនដឹងអីមែនបើសិនជាពេលនេះមិនទិញស្បៀងហើយរងចាំឆ្នាំក្រោយប្រកាសជាទៅចំណាយមួយធ្វើជា10ចំពោះមុខចាប់ដើមខ្វះស្បៀងម្ដងម្ដងទៅហើយបើសិនជាមិនត្រៀមមកហើយទេនោះដូចជាកាលពីមុនចឹងអ្នកដែលស្រាប់ដោយសារតែអត់បាយមិនត្រឹមតែ 500,000 អ្នកទេប្រហែលជាមិនលានអ្នកឯនោះវាងអ៊ីនៅក្នុងរាជការតែងតែប្រឆាំងជាមួយនឹងលោកពេលនេះគាត់ជាមន្ត្រីកាន់កាប់ដឹកជញ្ជូនផ្លូវទឹកនិងផ្លូវគោកមើលទៅនេះក៏ជាល្បិចរបស់លាវជឺលោកម្ចាស់ឆាប់ជម្រាបដល់រាជការកាក់ទុកប្រាក់សម្រាប់ទិញស្បៀងប៉ុន្មានថាខ្ញុំជាមន្ត្រីកាន់កាប់ហានជើទាំងមូលប៉ុន្តែច្បាប់មហាសង្ឃយើងគ្មានសិទ្ធិបញ្ជាទៅលើគេទេវាងអ៊ីគឺជាមនុស្សសំណាក់ក្លៀងប្រាក់មើលទៅមានតែពឹងរាជការចេញមកជួយទេវាងអ៊ីធ្វើតាមល្បិចរបស់លាវជឺប្រកាសជាធ្វើបាបយើងគ្រប់ពេលចង់ជួយក៏ជួយមិនទាន់មន្ត្រីរាជការពួកគេម្នាក់ម្នាក់ស្ងំយុទ្ធតែសក់មិនខ្វល់ពីយើងទេខ្ញុំខ្លាចក្រែងធ្វើឲ្យខកពេលទិញស្បៀងមិនខានសាយុខ្ញុំសរសេរសារមួយច្បាប់រួចហើយយកទៅកាន់រាជធានីដើម្បីរំលឹករាជការជាបន្ទាន់បាទខ្ញុំតែຈັດការរឿងនេះភ្លាមលោកម្ចាស់ទាំងពីរអេសាយុឯងមកធ្វើអីនោះអោះលោកម្ចាស់ហ្វានលោកម្ចាស់ទាំងពីរហាន់ចៅព្រោះតែជួបរឿងរាំងស្ងួតតាំងពីដើមឆ្នាំទឹកភ្លៀងមិនគ្រប់គ្រាន់ផលដំណាំខូចខាតលោកម្ចាស់បញ្ជាឲ្យខ្ញុំមកកាន់រាជការដើម្បីរាយការណ៍ពីរឿងនេះតែរាជការបានចេញមកជាចំណាយប្រាក់ចំនួន1,000,000កាក់ទិញស្បៀងហើយតើប៉ុន្តែវាងអ៊ីគេមិនព្រមផ្ដល់ប្រាក់គេនិយាយថាស្រូវថ្លៃណាស់ឥឡូវនេះឃើញទេស្រូវក៏ចាប់ផ្ដើមឡើងថ្លៃស្មើនៅក្នុងមួយថង90ជីទៅហើយមើលទៅឆ្នាំក្រោយក្នុងមួយតោ200ជីប្រហែលជាមិនអាចទិញបានផងវាងអ៊ីចៅម៉ាស៊ីននេះអេលោកតើតោះហានចងលៀនឬសំណាក់ខ្លាំងប្រាក់ហើយនៅមែនហើយតើតាមរកគាត់ទៅតាមរកដែរគាត់ថាគាត់នឹងសរសេរសម្បត្តិដាស់ទឿនវាងអ៊ីមិនប្រកាសជាបានការបានអញ្ចឹងយើងយករឿងនេះទូដល់ព្រះមហាក្សត្រយ៉ាងនេះជាបន្តទៅអេលោកកុំអើចេញមុខលាវជីព្រមទាំងមនុស្សនៅក្នុងសំណាក់ច្បាប់នៅតាមដានសកម្មភាពលោកហើយនឹងស៊ូស៊ឺនៅឡើយខ្ញុំគិតថាស៊ូស៊ឺប្រកាសជាមានមធ្យោបាយហើយមែនហើយបាទលោកអបរាជមិនព្រមចេញមុខចាត់ការរឿងនេះទេលោកម្ចាស់ស៊ូឲ្យខ្ញុំប្រើវិធីទី2របស់គាត់ភ្លាមហេតុអីបានជាលោកម្ចាស់ហ្វានសើចកាននោះស៊ូស៊ឺប្រមេលីតាហ្វាំងគេមានវិធីរបស់គេទៅហើយសៅយូអាជឿជាក់គឺជាតំបន់ដែលសម្បូរទឹកភ្លៀងហេតុអីបានជារាំងស្ងួតយ៉ាងនេះតំបន់នេះគឺជាតំបន់ដ៏សំខាន់សម្រាប់ផ្ដល់ស្បៀងដល់មហាសង្ឃមិនក៏ឆាប់អស់ស្បៀងម្ល៉េះលោកម្ចាស់តំបន់មានទឹកភ្លៀងក៏មានការរាំងស្ងួតដែរថ្មីត្បិតជឿជាក់ជាតំបន់ផលិតស្បៀងច្រើនតែប្រជារាស្ត្រសល់ស្បៀងតិចណាស់ស្ថានភាពទាំងនេះគឺខ្ញុំបានឃើញយ៉ាងច្បាស់អាយបន្ទាត់ដឹងទេអបរាជមិនមែនគ្រប់គ្រងកិច្ចការគ្រប់យ៉ាងទេផ្នែកនីមួយៗគឺមានអ្នកគ្រប់គ្រងបើសិនជាធ្វើអ្វីហួសពីសិទ្ធិរបស់យើងថ្ងៃក្រោយរឿងអ្វីក៏យកមកឲ្យយើងដោះស្រាយនោះអញ្ចឹងច្បាប់ប្រកាសជាគ្មានតម្លៃទៀតទេអើឥឡូវជិះចុះឯងទៅជួបមន្ត្រីកាត់កាប់ឃ្លាំងប្រាក់ហានចុងលាវឲ្យគេសរសេរសម្បត្តិឲ្យវាងអ៊ីដោះទឿនកិច្ចការនេះទៅលោកម្ចាស់នេះគឺជាសារទី2ដែលលោកម្ចាស់ស៊ូផ្ញើជូនដល់លោកម្ចាស់អូការបដិសេធរបស់លោកអបរាជគឺស្ថិតនៅក្នុងការស្មានរបស់ខ្ញុំទៅហើយបើសិនជារុញទៅរុញមកយ៉ាងនេះដល់ពេលនោះខ្ញុំនឹងថ្វាយសាររបស់ប្រជារាស្ត្រទាំងឡាយនាំលោកចូលកោប្រអង្គនឹងព្រះមហាសិរិយានីបើសិនជាប្រជារាស្ត្រស្លាប់រាប់មិនរាប់សែនអ្នកមនុស្សកំសាកដូចជារូបនឹងត្រូវមានទោសជាមិនខានណែអើយបាទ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 ឥឡូវខ្ញុំសរសេរសម្បត្តិឲ្យហានចុងលីវរួចហើយយកសម្បត្តិរបស់ខ្ញុំនឹងហានចុងលីវយកទៅជួបបាងអ៊ីចុះអរគុណលោកអបរាជលោកម្ចាស់វាង
นี่คือชื่อสมบัติของลูกอปราชลีตาฟังให้นักมตรัยแคลงพระหันจงเลี้ยวสัตว์เสจุงลูกลูกชิงทั่วอย่างนี้มันเกิดที่ให้ไอ้มันเกิดหรือมุ้ยก็ลูกอปราชมันอาจอากาศเรื่องนี้บ้านบ่าวเบียดกาถลอกถลุยเนี่ยได้เมียตู้คือชมดีตีบัดแม่ลูกอปราชหนึ่งลูกบัญชาหารปนท้ายพระนี้คือสำหรับติงเสบียงช่วยดารีเป็นนี่มันติงตาเป็นนาติงเต้เฮียรุ่งจำเสบียงโจทไหลซึนเฮ้ยเป็นได้ดำไหลเสบียงโจทเท้าก่อเยอะมันเตาการยกพระนี้ได้นี่คือจะพระสังครูชีวิตลูกรุ่งจำเสบียงโจทเท้าตาประจีเรียเตาอัดใบสลับประมาณเนี้ยลูกขังบาดกะไอ้ลูกก็ได้ไปเรื่องพ่อพยายขุนไอ้มันก็ดอกกาสลับรู้ระบบประจีเรียปัจจัยมันเตาอักระบบพอดฮึไอ้ลูกบัญชาสู้จีเด็กกรุบกรอกแต่กอกตบให้จีจะวายสระกอดลูกปุกไก่คลังนะเบตีฮึกรมกระอิงกระอังคลังปิดลูกบัญชาสู้อ๋อมาไปให้สมบัติลูกอปรายนี่มันไตรเคลียงพระอัปยายแมนตีฮึมนุษย์อักระแตงนี่ก็มนุษย์อักระนะลูกบัญชาตาคิดยังไหมก็มาเผยเองลูกมาจ้าปีนี้องค์จะประดามหลักคล้ายบ่าวเยอะเหมือนติงทั้งไงคราวเมียนพระก็ติงเหมือนบ้านได้บ่าวคนจุ่มขีดบ่าวเปิดคนตรอมาได้เติร์กมาได้มุนไตสลาสกต่างหลายตัดเตี้ยพระพิวังอีฮ่าฮ่าแม่นไฮช่ำตาเหรอนี่เนี่ยฮ่าฮ่าฮ่าเอ๊ะได้ได้ถอยจริงถอยจริงถอยจริงเอ๊ะได้ตาผู้ไอจ้องทุ่งใส่ฉลายเมาตาลูกไปจับพระเราพระผู้ยืนตีเปิดไม่ได้ฉลายเมาฉลายเมาผู้ไอจ้องไปช่างไงมันไม่ผู้ยืนไปช่างตีคือไปเชียร์ไปช่างบ่าวลูกบอกเขาว่าไปเชียร์ตัวชอคิดไปช่างลูกไม่ให้ไม่ให้พระอาจารย์ชี้แจงคือสำนับติงเสบียงตาปีน่าเติบใจผู้ยืนลูกฉลายเมาฉลายเมาฉลายเมาใจเปิดบานตีบ้านลูกชิ้นนั้นยืนเด็ดต้อนผู้ยืนต้องเอาให้ทุ่งจะสั่งใส่ไม่ให้ผู้ยืนเลยระวังให้ต้องเอาไปเชียร์มาเตี๋ยเสบียงผิดลูกจ้อเป็นนู่นลูกตัวตัวเขาใจครัวไอตายยังตาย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 ชาวบ้านวิ่งเปลี่ยนบ่ปุ้ยยังมันสนับลูกเต้ตึ้งตายตายตายเดี๋ยวต้องออกขึ้นเดี๋ยวต้องออกขึ้นดีบานบานบานไอ้เหล่านี้ขยมพัดดอลปลามามามาไปเดี๋ยวเราไปเดี๋ยวเราไปเดี๋ยวเรานะมาตัวนี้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 ตัวนี กราบตูลพระบาทสัตยานีสู้ซื่อบรรทัยประจำสรกหันเจ้าพระวิธีสนาพระรบริชกาติงเสบียงดับลายเท้าดับใบตุบตุลครูตูลพักช่วยดาวประจีรีเต้าไต่เลือกตึกจัดกราบตูลสู้ซื่อประจีมันเอาเยื่อออกสังคมแมนสลันประจีรีเต้าไต่ปะตีนพระบาทสัตยานีบรรทัยดักจิงจูนวางอีกะพระจำนวนมวยเลียนกะดับใบติงเสบียงดอยขมิ้นกะอนุญาตมันพร้อมดอลอ้อยบรรทัยสลาสรกติงเสบียงบรรดาทเวอร์อ้อยประจีรีทั้งอย่างคลั่งโซ่เปรียมหักสัตยานีประตีนตู่พ่อกราบตูมีเรื่องแบบนี้พ่อไงโลกมันจะลีตาโลกมีดังไปเรื่องนี้ตีกราบตูเปรียมหักสัตยานีมันตรีหันเจ้าบังพญาสามฉบับมาตุบงกุมส่งพระติงเสบียงขนมดำไหลเท่าวางอีแตงแต่ยกมูลละเฮดถาเป็นนู่ดำไหลไทรมันพร้อมประกุลพระเอามันตรีสลาสรกนำใบติงเสบียงตีมันอาจยกมูลละเฮดเสบียงไทรกัดพระแตงนู่ปัสสันเจ็บปีเดียวอัดไปสลับกันอย่างไหมเรียกกาแต่งเตรียมเตรียมมันตรีเอาเชสลันไปเชียร์เรียมูลละทานดังตีวางอีเตาแต่ตะตัวโตพระบักสัญญาณีตามได้ตุบกบดังเมียนธนาเชื่อมันตรีครุบครองการนักจิจูนพร้อมแต่ครุบครองพระรบริชกาตามดับไล่ขนมปีนู่ขนมเสบียงบัดเต้าเต้าคัดดับกะสรบเต้าริชกาเต้าบอกคัดจมดูดดับเบิดกะวางอีไปเยียเปย์พัดนอนประติงเสบียงคือดับใบกัดบัดทอยกาจมได้ริชกาบัดแม่ทเวอร์ออยข้อตู้นิตี้บัดเต้าเบียดตู้ตีกราบตู้หรือบุญจักกัดประจมได้รบริชกาเล็กเกิดปีกาสลับรู้รบประจีริไฮเบตีตาบุยดาทุกบุยดาสราลลุบเจ้าฝันเรื่องแต่ปีนี้คือเขาปีขณีวางอีบรรทอนมิตรกับพ่อตีเปรียมหักสัตย์อย่างนี้ตามตู้บังกรมดังทวายทบติงเสบียงปีนี้มีนกาบังคัดติดตุ่มแมนแต่บัดครูตู้รพักปัจจัยมาดอมแมนนุริชกาเต้าจำนายพระมวยทวายจิตดับหรือมาภัยดองก็มันไอ้ดอสไลกาอัดเคลียร์บอสพิชิริบานส่งเปรียมหักสัตย์อย่างนี้ตรงจีบกราบตู้เปรียมหักสัตย์อย่างนี้ทวายทบทานเลือกนี้วางอีทวายกาเมียนกาเขาชกงปนใต้กรุบตามตู้ดิตีขมิ้นเอาไว้เขาจับบับโดยชนิดหายมันกู้มินตุตีบาสันจะนั่งตัววางอีทั้งไงก็ร้อยประกอบจะมีเนี่ยจำนายพระโดยขมิ้นพรมแดน
អស់លោកនិយាយយ៉ាងនេះក៏សមហេតុសមផលដែរប៉ុន្តែវ៉ាងអីកាត់ប្រាក់មិនព្រមឲ្យគេទិញស្បៀងត្រូវតែមានទោសចេញពីរាជបញ្ជាទៅកាត់ប្រាក់ខែកន្លះឆ្នាំនេះជាការពមៀនដល់គេបើនៅតែមិនព្រមកែខ្លួនទៀតត្រូវតែទទួលទោសត្រូវឆាប់ចេញបញ្ជាភ្លាមព្រះមហាសត្យានីជាវិញស៊ូស៊ូអេលោកបងឆានលីងពេលដែលមកដល់ហាន់ចៅខ្ញុំកណាក៏ចង់ទៅជួបលោកបងដែរនិមន្តគុំស៊ូស៊ូគុំអាននិយាយໄວឆ្ងាយឥឡូវនេះមានបញ្ហាធំហើយនៅហាន់ចៅមានជំងឺឆ្លងកាត់ឡើងថាម៉េចជំងឺឆ្លងត្រូវហើយអាត្មាមើលឃើញច្បាស់នឹងភ្នែកនៅតាមផ្លូវពិតជាមានសាកសពច្រើនណាស់បានចឹងតាគួរធ្វើយ៉ាងម៉េចទៅស៊ូស៊ូជំងឺឆ្លងនេះពិតជាសាហាវណាស់មិនងាយនឹងទប់ទល់ទេបើឈឺម្នាក់ហើយគឺឈឺទាំងគ្រួសារបើឈឺមួយគ្រួសារហើយគឺឈឺទូទាំងភូមិបន្តមកគឺឈឺទូទាំងស្រុកថ្ងៃនេះស្លាប់ពីរនាក់ថ្ងៃស្អែកប្រហែលជាស្លាប់រាប់រយនាក់ស្រុកហាន់ចឹងមានមនុស្ស50ម៉ឺននាក់បើសិនជាមានការរៀបដាល់ទៅមុខទៀតនោះទោះជាទេវតាក៏មិនអាចជួយពួកគាត់បានដែរស៊ូស៊ូប្រញាប់បន្តិចទៅណាកិច្ចការចាំបាច់គឺធ្វើយ៉ាងណាទប់ទល់ជាមួយជំងឺឆ្លងនេះឲ្យបានពិតមែនហើយលោកបងនៅហាន់ចៅមានអ្នកណាអាចព្យាបាលជំងឺឆ្លងនេះបានទេស៊ូស៊ូអាត្មានៅឃើញមនុស្សម្នាក់អាចជួយបានអ្នកណាទៅគឺលោកអាចារ្យយ៉ាងចៅឈ្មោះយ៉ាងសិឆានគឺលោកអាចារ្យយ៉ាងណាត្រូវហើយលោកអាចារ្យយ៉ាងតែងតែជួយដល់ប្រជារាវិជាពេទ្យក៏ប្រកែជាពិសេសគាត់នៅក្បែរហាន់ចៅទៀតឥឡូវខ្ញុំកណានៅបញ្ជាអាចារ្យគូទៅភ្លាមដើម្បីអញ្ជើញលោកអាចារ្យយ៉ាងមកទីនេះអាយទៅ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 ចេញទៅទៅអាយទៅអាយទៅមានតែឡោះឯចូលទេចាំទៅអាយបាត់ហើយបើដឹងចំពោះឯសោះបាត់កាប់អីទេបាត់ជាទេវតាបាត់សុបាយប្រទេសប្រទៀតជំងឺបែបនេះឲ្យតពូឯងពួកឯងឆាប់ទៅវិញទៅចង់ឲ្យពួកយើងទាំងអស់គ្នាស្លាប់ទៀតអីជំងឺចម្លងនេះត្រូវតែស្លាប់កុំបោះចម្លងពួកយើងអីមែនហើយមែនហើយតែឆ្ងាយទៅពួកយើងសម្បោះចេញពីទីនេះទៅបាត់ទៅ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 ឆ្ងាយទៅពួកយើងសម្បោះឲ្យពួកយើងចេញពីទីនេះទៅពួកយើងគ្មានជំងឺឆ្លងទេពួកយើងក៏មិនចង់ស្លាប់ដែរណាអេបបាទបបាទពួកឯងមានជំងឺឆ្លងក្នុងខ្លួនសិតតែមេរោគគ្រាន់តែបន្ទាត់ធ្វើទុកតែបណ្ដោះឆាប់ទៅវិញទៅយើងមិនចង់ឃើញទេទៅទៅឆាប់ទៅវិញទៅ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 លោកម្ចាស់ខ្ញុំសូមបងលោកម្ចាស់ខ្ញុំសូមបងម្ចាស់កន្លងសមហើយបានជំនះទាំងអស់គ្នាបាយគ្នាយ៉ាងនេះលោកម្ចាស់ពួកគេមានជំងឺឆ្លងបិទព្រមសង្កប់នៅក្នុងផ្ទះបាយជាដៅផ្ដេសផ្ដាសបើសិនជាឆ្លងមកដល់ពួកយើងទាំងអស់គ្នាប្រកបជាស្លាប់បាត់ខានទីរឿងនេះតោះរិះឆ្ងាត់ដោះស្រាយសូមបងប្អូនទៅវិញចុះទៅវិញនាំគ្នាទៅវិញទៅអោះទៅវិញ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 សូមអរគុណលោកម្ចាស់សូមអរគុណលោកម្ចាស់សូមអរគុណលោកម្ចាស់ខ្ញុំសូមអរគុណតាសាប់ដល់សានតែជំងឺប្រមាណអ្នកហើយជាង100អ្នកទៅហើយពិតជាច្រើនណាឆាប់នាំខ្ញុំទៅមើលលោកម្ចាស់មិនខ្លាចជំងឺឆ្លងទេហ៎ទុកឲ្យខ្ញុំទៅមើលសិនអ្នកទាំងអស់គ្នានៅទីនេះកុំតាណាសោះបាទបាទលោកម្ចាស់សូមអញ្ជើញមកតាមខ្ញុំសូមអញ្ជើញគាត់មិនត្រូវទៅចិត្តល្អទេថែមទៅខ្លាចអរគុណលោកម្ចាស់លោកម្ចាស់លោកម្ចាស់គ្រួសារនេះនៅសល់តែក្មេងនេះម្នាក់ពួកគេស្លាប់ដោយសារជំងឺឆ្លងសូម្បីតែសាកសពក៏គ្មានអ្នកណាគេរវល់ដែរតើក្មេងប្រុសនេះនរណាជាអ្នកចិញ្ចឹមគ្មានទេមានខ្លះគ្រាន់តែឲ្យបាយគេពីរបីបាត់ហូបតែប៉ុណ្ណោះឥឡូវនេះគ្មានអ្នកណាជួយអ្នកណាបានទេតើប្រមាណគ្រួសារទៅដែលមានសភាពបែបនេះមិនច្រើនទេឲ្យតែគ្រូសាដាមានជំងឺឆ្លងគ្រូសានោះគឺរត់ទៅដាំរួយទីបងសាយុអើគេផ្ដោតប្រាក់ឲ្យលោកមេក្រុមដើម្បីដោះស្រាយចិញ្ចឹមក្មេងដែលជាក្មេងកំព្រានៅតាមផ្លូវបាទលោកម្ចាស់លោកបោះឆានលីមានសន្និការត្រូវសភាពការពេលនេះតឹងតែងណាស់បើជំងឺរាលដាលលឿនប្រជារាប្រកាសជាស្លាប់ច្រើនហាន់ចឹងមានគ្រោះថ្នាក់ខ្លាំងណាស់លោកតាអ្នកដែលមានជំងឺបែបនេះមានហូបថ្នាំអីទេលោកម្ចាស់លោកម្ចាស់ប្រហែលជាបន្ទាត់ដឹកទីថ
្នាំនៅក្នុងស្រុកថ្លៃពេកហើយពួកយើងគ្មានលទ្ធភាពទិញទេអ្នកដែលគ្មានប្រាក់មានតែគួយរុកចាប់ស្លាប់បណ្ដោះហ៎ថ្នាំថ្លៃពេកតែបើសិនជាមិនហូបទេធ្វើយ៉ាងម៉េចបានធូរស្រាលទៅឥឡូវនេះខ្ញុំទៅពិនិត្យបន្តិចសិនរឿងនេះមិនអនុញ្ញាតពេលបានទេបើជំងឺរាតត្បាតមកគ្រោះថ្នាក់ណាឥឡូវមានតែប្រាប់បងប្អូនយើងកុំឲ្យពួកគេទៅណាមកណាទៀតលោកម្ចាស់មិនបាក់ទេបើសិនជាពួកយើងត្រូវហាមឃាត់នៅទីនេះបេរោគរាលដាលពួកយើងក៏មិនអាចរស់លោកម្ចាស់មិនបានទេឡងក្រោកឡើងសិនមកក្រោកឡើងសិនមកតាមការពិតជំងឺឆ្លងនេះគឺជារឿងរបស់សុខទាំងមូលឡងកុំបារម្ភអីខ្ញុំនៅរកមជ្ឈបាយដើម្បីដោះស្រាយឆ្នាំព្យាបាលជូនអ្នកទាំងអស់គ្នាប៉ុន្តែសូមអ្នកទាំងអស់គ្នាត្រង់មតិសិនទៅណាលោកម្ចាស់ជួយពួកខ្ញុំផងផ្លូវនេះប្រកាសជាមានទេវតាជំងឺបកកតឡើងបាទជាមានគ្រោះថ្នាក់យ៉ាងនេះពួកយើងនៅឯដេះខ្លាចបុកខ្លាចក្រោយសូម្បីតែមួយថ្ងៃក៏ទ្រាំមិនបានដែរឡំសូមឡំជឿខ្ញុំចុះខ្ញុំនៅរកវិធីដោះស្រាយជូនអ្នកទាំងអស់គ្នាបាទសាយុបាទបញ្ជាឲ្យមនុស្សសារស្រុកដែលប្រចាំការបិទច្រកសន្តិសុខបាទលោកម្ចាស់លោកបញ្ជាជួយពួកខ្ញុំផងលោកបញ្ជាជួយពួកខ្ញុំផងលោកបញ្ជាសុបបាននិយាយហើយទីនេះត្រូវបិទសិនសូមកុំបារម្ភអីថាម៉េចនឹងសាលាស្រុកមិនមែនមិនគិតពីការស្លាប់រស់របស់បងប្អូនទេលោកបញ្ជាសុបបានជួយផងជួយផងលោកបញ្ជាជួយផងលោកបញ្ជាលោកបញ្ជាបិទជួយផងបញ្ជាបិទផ្លូវបានហើយតែកុំវាយគ្នាលោកបញ្ជាខ្ញុំសុំបងបានហើយទៅវិញទៅទៅវិញទៅទៅវិញទៅខ្ញុំផងលោកអាចលោកម្ចាស់ទៀងផុតលោកមកដល់ហើយលោកអាចារ្យធ្វើដំណើរប្រកាសជាហត់នឿយហើយបណ្ឌិតយគុណមិនចាំបាច់គួរសំពីទីលោកអាចារ្យកន្លែងដែលមានជំងឺឆ្លងស្លាប់មនុស្សអស់ជាង100នាក់ទៅហើយជំងឺនេះពិតជាមកយ៉ាងសាហាវដូច្នេះហើយបានជាអញ្ជើញលោកអាចារ្យមកពីយ៉ាងជើងដើម្បីព្យាបាលជំងឺឆ្លងនេះជួយដល់ប្រជារាស្ត្រលោកម្ចាស់មិនចាំបាច់បារម្ភពេកទេខ្ញុំតែតែយកការងារសង្គ្រោះជីវិតមនុស្សលោកជាទូនីតិរបស់ខ្ញុំបាយាទៀតគឺលោកម្ចាស់ជាអ្នកចេញមុខហៅខ្ញុំចេញមកនៅតាមផ្លូវខ្ញុំក៏បានពិនិត្យស្ថានភាពជំងឺឆ្លងនេះព្រមទាំងពិនិត្យស្ថានភាពអ្នកជំងឺខ្ញុំក៏យល់ពីស្ថានភាពជំងឺនៅទីនេះដែរបើចឹងតើលោកអាចារ្យមានវិធីអីដើម្បីព្យាបាលជំងឺនេះទេថ្មីត្បិតខ្ញុំមិនទាន់ដឹងពីប្រភពជំងឺនេះមកពីណាតែខ្ញុំក៏មានរូបមន្តថ្នាំទៅហើយដែរលោកអាចារ្យពិតជាប្រកាសដូចជាគេនិយាយមែនតើពេលនេះលោកអាចារ្យគួរតែប្រើថ្នាំអីទៅនេះគេហៅថាសិនសាត់ជឺការដែលនៅយ៉ាងចៅខ្ញុំធ្លាប់ប្រើរួចហើយខ្ញុំក៏បានសរសេរនៅទីនេះប្រើថ្នាំនេះគឺបំបត្តិការក្តៅខ្លួនដកដង្ហើមស្រួលឡើងវិញចំហាយក្តៅចេញពីខ្លួនអ្នកមានជំងឺចំឡោកបែបនេះប្រើថ្នាំនេះស័ក្តិសិទ្ធិណាស់ប្រសិនណាខ្ញុំនឹងឲ្យគេទៅផ្សំថ្នាំដើម្បីជួយដល់អ្នកជំងឺជាបន្ទាន់ប៉ុន្តែអ្នកជំងឺគេបាននិយាយថាថ្នាំដែលលក់នៅក្នុងហាងថ្លៃណាស់ពួកគេគ្មានលទ្ធភាពទិញទេឥឡូវមានរូបមន្តថ្នាំប៉ុន្តែគ្មានថ្នាំទោះជាទេវតាក៏មិនអាចធ្វើអ្វីកើតដែរហ៎បើអញ្ចឹងគិតយ៉ាងម៉េចទៅចាំខ្ញុំទៅពិនិត្យមើលមើលតាមមូលហេតុអ្វីបានជាពួកគេលក់ថ្នាំថ្លៃដល់ម្លឹងពួកយើងកំពុងតែអសន្តិភាពហើយសុខកាយតែហើយនិយាយថាទៅមិនខ្លាចទៅទេលោកមែនហើយពួកខ្ញុំអត់មានប្រាក់ទេទេចុះថោកបន្តិចទៅមែនហើយសុខបន្តជួយដល់ពួកយើងផងទេសុខជួយដល់ពួកយើងផងទៅពួកយើងគ្មានប្រាក់ទេមែនហើយសុខបន្តប្រាក់ទេសុខលោកកាយលោកបន្តិចពីណាទៀតទេសុខទៅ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 កុំលួចថាមអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាពេលនេះម្ចាស់ហាងថ្នាំគាត់មិននៅហើយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាថ្នាំនេះមិនអាចលួចចោះថ្លៃបានទេទិញបានក៏ទិញទៅបើគ្មានលទ្ធភាពទេក៏មករំខានការរស់ស៊ីរបស់ពួកយើងសូមយើងពិតជាមានលទ្ធភាពសូមលោកពិតជាជួយពួកយើងថ្លៃថ្លៃថាសាជួយប៉ុនទៅចោះខ្ញុំសូមបងបើមានប្រាក់ទិញថ្នាំទៅរឿងផ្សេងផ្សេងមិនចាំបាននិយាយច្រើនទេបើគ្មានប្រាក់ទិញថ្នាំទេត្រឡប់ទៅវិញទៅក៏មករំខានការរស់ស៊ីរបស់យើងពួកយើងសូមបងសូមពិតជាជួយពួកយើងបើជាឲ្យម្ចាស់ហាងថ្នាំទៅប្រមាណហានចឹងទៅប្រជុំនៅសាលាស្រុកបាទពួកលោកធ្វើចិត្តដូចជាដៃធម្មតាពេកហើយត្រូវហើយពួកលោកសត្វតាជាម្ចាស់ហាងថ្នាំនៅក្នុងក្រុងហានចឹងសភាពនៃជំងឺឆ្លងពិតជាធ្ងន់ធ្ងរណាស់ប្រជារាស្ត្រ50ម៉ឺនអ្នកនៅហានចឹងកំពុងតែប្រឈមមុខនឹងគ្រោះថ្នាក់ពលលោកគួរតែលក់ថ្នាំក្នុងតម្លៃសមរម្យដើម្បីជួយដល់ប្រជារាស្ត្រនៅហានចៅឲ្យផុតពីគ្រោះថ្នាក់សិនប៉ុន្តែពលលោកបាច់ជាតម្លាំងថ្លៃថ្នាំធ្វើឲ្យមានការពន្យារពេលក្នុងការព្យាបាលជំងឺពលលោកធ្វើយ៉ាងនេះហាក់ដូចជាសម្លាប់មនុស្សទាំងរស់យ៉ាងអញ្ចឹងលោកម្ចាស់ស៊ូលោកមានដឹងទេពួកយើងសិតតែជាឈ្មួញប្រហែលខែនេះថ្នាំនាំចូលថ្លៃណាស់ពួកយើងចំណាយទុនក៏ច្រើន
ឥឡូវនេះឲ្យពួកយើងបញ្ចុះតម្លៃថ្នាំពួកយើងប្រកាសជាបង្ខាត់យ៉ាងធ្ងន់ហិនហោចទ្រព្យសម្បត្តិរត់ចោលផ្ទះមិនខានព្រោះតែជំងឺនេះពួកយើងនឹងត្រូវដាច់បាយស្លាប់ជាមិនខានធ្វើដូច្នេះពួកយើងនឹងស្លាប់ដូចគ្នាដែរលោកម្ចាស់ស៊ូសូមលោកកុំបន្ទោសពួកខ្ញុំអីថ្នាំឬឈើនៅហាងចៅគឺហាងយានបីជាអ្នកផ្ដាច់មុខពួកខ្ញុំគ្រាន់តែទិញពីគាត់យកមកលក់បន្តគាត់លក់ថ្នាំឲ្យពួកយើងនៅក្នុងតម្លៃថ្លៃពួកយើងគ្រាន់តែចំណេញបន្តិចបន្តួចបងមិនចង់ទេបានអីដោះស្រាយជីវិតទៅមែនហើយលោកម្ចាស់ស៊ូសូមយល់ដល់ពួកខ្ញុំផងពួកខ្ញុំក៏មិនចង់ដែរមែនហើយពួកខ្ញុំមិនចង់ធ្វើយ៉ាងនេះទេគឺហាងថ្នាំយានវៃហាងថ្នាំយានវៃគឺជាហាងថ្នាំធំបំផុតនៅក្រុងហានចៅម្ចាស់ហាងថ្នាំឈីគួយនៀនជាប្រធានសមាគមហាងថ្នាំទៀតផងគាត់ថាមិនចោះថោកពួកយើងក៏មិនហ៊ានចោះដែរសូមលោកម្ចាស់ជ្រាបផងអាណាឈីគួយនៀនតាគេណៃណាជម្រាបលោកម្ចាស់លោកថកែឈីបាត់ស្រួលខ្លួនហេតុនេះហើយបានជាមិនបានមកប្រជុំបានពួកលោកទៅវិញសិនចុះចំពោះរឿងនេះខ្ញុំនឹងធ្វើការពិចារណាបន្តទៀតអឺបើចាំខ្ញុំលាសិតហើយលោកម្ចាស់លាសិតហើយហឺអោយយើងបញ្ចុះតម្លៃថ្នាំឯងប្រាប់ពួកគេទៅគុំសង្ឃឹមធម្មតាការរោស៊ីតែងតែមានចំណេញមានខាតយើងជាអ្នករោស៊ីយើងរោស៊ីតែងតែចង់បានចំណេញតើអ្នកលក់ថ្នាំណាដែលមិនចង់ឲ្យមានអ្នកជំងឺអឺមានជំងឺឆ្លងកាត់ឡើងវាគឺជាឱកាសរបស់យើងគឺជាឱកាសដែលយើងរស់ស៊ីមានបានយើងមានរឿងអីត្រូវបោះបង់ចោលនោះអាលោកម្ចាស់និយាយត្រូវពិតជាត្រឹមត្រូវណាស់ទៅប្រាប់ម្ចាស់ហាងថ្នាំផ្សេងផ្សេងកុំឲ្យពួកគេបញ្ចុះតម្លៃអស់សោះមិនត្រឹមតែមិនបញ្ចុះទេ3ថ្ងៃទៀតនឹងឡើង 10% ទៅប្រាប់គេច្បាស់ទៅបាទលោកម្ចាស់លោកម្ចាស់លោកម្ចាស់គិតពីជំងឺឆ្លងមែនទេចៃនេះនិយាយទៅមើលតើត្រូវដោះស្រាយយ៉ាងណាចំពោះប្រជារាស្ត្រដែលមានជំងឺឆ្លងហើយត្រូវថ្នាំឲ្យពួកគេដល់របៀបណាទៅលោកម្ចាស់ខ្ញុំយល់ថាហាមឃាត់ប្រជារាស្ត្រនៅមួយកន្លែងគ្រាន់តែមិនឲ្យជំងឺរាលដាលតែប៉ុណ្ណោះតែមិនតាមព្យាបាលបានទាំងស្រុងបើសិនចង់ព្យាបាលត្រូវរកកន្លែងណាមួយឲ្យពួកគេនៅបន្តមកផ្សំថ្នាំព្យាបាលរហូតដល់ពួកគេជានេះហើយគឺជាវិធីព្យាបាលជំងឺជាមូលដ្ឋាននោះត្រង់ត្រូវណាប៉ុន្តែមានកន្លែងណាទៅសម្រាប់ទទួលអ្នកជំងឺនោះហាងថ្នាំក៏បានដែរមិនបានទេម្ចាស់ហាងថ្នាំចង់ចំណេញប្រាក់គ្រាន់តែសុំបញ្ចុះថ្លៃប្រធានសមាគមហាងថ្នាំឈីគួយនីនោះគេធ្វើការចំទាស់យ៉ាងខ្លាំងគេមានរឿងអីទទួលអ្នកជំងឺឲ្យចូលក្នុងហាងថ្នាំនោះបើអញ្ចឹងលោកម្ចាស់ត្រូវតែបង្កើតសំណាក់ពេទ្យដ៏ធំមួយដើម្បីទទួលអ្នកជំងឺផងហើយព្យាបាលគេផងវិធីពីរធ្វើការនៅក្នុងពេលតែមួយកាន់តែមានប្រសិទ្ធភាពថែមទៀតត្រូវហើយហើយដើម្បីបានចាក់ខ្ញុំនឹកមិនឃើញហើយយ៉ាអរគុណហាចៅអ៊ីងវិធីនេះគឺមានតែមនុស្សចិត្តល្អដែលមើលឃើញពីការលំបាករបស់ប្រជារាស្ត្រដូចជានាងទេទើបអាចនឹកឃើញចំណែកខ្ញុំជាមនុស្សល្ងង់នឹកអ្វីក៏មិនឃើញដែរឡោះឥឡូវនេះខ្ញុំត្រូវពួកគេឲ្យរៀបចំសំណាក់ពេទ្យតែម្ដងសូមជួយបកកាន់ណាលោកចាតាទីនេះយ៉ាងមិនដែរទីនេះធំទៅលុបទៅលីខ្យល់ចេញចូលក៏ស្រួលខ្ញុំយល់ថាទីនេះស័ក្តិសមដែរអញ្ចឹងក៏បានតើអ្នកទាំងអស់គ្នាយល់យ៉ាងម៉េចដែរក្រាន់បើប្រសាណាស់ឥឡូវនេះខ្ញុំចេញមកជារៀបចំសំណាក់ពេទ្យរបស់សាលាស្រុកព្យាបាលជំងឺនៅទីនេះហើយក៏ទទួលអ្នកជំងឺនៅទីនេះឲ្យមន្ត្រីសាលាស្រុកនិងសាលាក្រុងមើលការខុសត្រូវផ្លូវនីមួយៗឲ្យបានល្អកន្លែងដែលមិនទាន់មានជំងឺឆ្លងទៅទៅការពារបើមានជំងឺឆ្លងទៅបញ្ជូនមកទីនេះនេះគឺជាជំហានទី1អស់លោកនិងមនុស្សនៅក្នុងសាលាស្រុកជាអ្នកមើលការខុសត្រូវលោកអាចារ្យជាអ្នកផ្សំថ្នាំព្យាបាលជំងឺចំពោះប្រាក់ចំណាយទាំងឆ្នាំនោះខ្ញុំចំណាយ100ដុល្លារសិនបន្ទាប់មកគឺសាលាសុខហានជ័យចំណាយ2000កាក់អូអរគុណលោកម្ចាស់ស៊ូសាធុសាធុស៊ូស៊ូនេះពិតជាវិធីល្អលោកអាចារ្យបើសិនជាប្រជាជនហោះអ៊ីងនៅនោះកាន់តែប្រសើរថែមទៀតព្រោះថាលោកធ្លាប់ជួយដល់ពួកយើងច្រើនណាស់ហោះអ៊ីងទៅណាមណាមិនទៀងទាត់កុំសង្ឃឹមលើលោកអីលោកម្ចាស់លោកម្ចាស់ឧបត្ថម្ភច្រើនយ៉ាងនេះថ្ងៃក្រោយខ្លួនឯងគិតយ៉ាងម៉េចខ្ញុំមានប្រាក់ខែគ្រប់គ្រាន់ហើយបញ្ហាដែលសំខាន់គឺត្រូវតែជួយដល់មនុស្សអត្រូវឲ្យស៊ូស៊ូតោះសំណាក់ពេទ្យនេះគួរតែដាក់ឈ្មោះថាម៉េចទៅគួរតែប្រើឈ្មោះថាសំណាក់អានលឹកលោកម្ចាស់ស៊ូមានបញ្ជាអ្នកដែលមានជំងឺសូមអញ្ជើញទៅកាន់សំណាក់អានលឹកនៅទីនោះមានគ្រូពេទ្យផ្សំថ្នាំព្យាបាលជំងឺជូនបងប្អូនសូមជួយសូមអញ្ជើញអរគុណលោកម្ចាស់ស៊ូលោកម្ចាស់ស៊ូពិតជាមនុស្សល្អមែនណាលោកម្ចាស់ស៊ូពិតជាស្លាញ់ប្រជារាស្ត្រពួកយើងមួយជីវិតនេះប្រយ័ត្នតិចណាប្រយ័ត្នតិចយឺតៗប្រយ័ត្នតិចណានាំពួកគាត់ចូលទៅបាទ
มามามาพยานตั้งนะยืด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 ต่อปุกิตุลูกอาจารย์เลี้ยงลูกอาจารย์สู้เบาหาสมอคุณลูกอาจารย์ลูกหันหน่อยฮะนี่เชี่ยตู้นี่ตีระบบปุกยืนลูกอาจารย์สู้สมจืดมาตามขยมบ่อนะบ้านจืดลูกอาจารย์สู้เนี่ยจมือเป็นนี่บานเรียบจำสมบูรณ์ปั้นไตเนี่ยจมือฉลาดไปนึกไปจูนเมาจีบต่อบต่อติดทนำสำหรับยืมประให้เจ็ดดอกไส้บัดเจ็ดดีนึกสอลแต่ประบาดไก่ดิเต้าปลาออกาเงียจับบัดคือติงทนำหรือเชื่อบ้าบัดจังชีวิตมนุษย์ครัวทนำประกอบชีวีบ่หาวนี่ห่างทนำเตียงลายมันเคยมาจอดน้ำลายตีพระสำหรับอ่านละมีดกับนอดติงทนำก็บัดบาดจระกิจการจับบัตรตีมวยคือห่างทนำเนื้อหันเจ้ามันเจาะดำไหลตีห่างทำเย็นไว้ไปมุกตีภาษาทำเนื้อหันเจ้าจ้องอาคีบันเจาะดำไหลคีประกอบจะมันโยปรอมตีปัตตาปุ่ยยื่นตระการทำประจำบ้านกิจการสำคัญตีมวยคือเตอร์ปัญญลมันจะห่างทำเย็นไว้เอาชีกุยนิดมันเจาะดำไหลทนำปัตตาปัญญลมันอย่างนี้มันจะกังงี้ตีสู้สื่อตุกอัตมาสาระบองมือบ้านบัญชังเรื่องนี้สุขมือระบองให้ลูกบัญชาลูกบัญชาลูกบัญชาให้แต่ขมิ้นดาวบัดติงทับไปยืงเนี่ยจมือเตี้ยประมาณกี่ดอกขี้เตื้อสำนักอ่านเลอะเถอะเฮ้ยทำไมสลากรุ่งมาเกิดสำนักเป็ดอ่านเลอะใส่เตื้อสำนักเป็ดอ่านเลอะนุบานในท่าตะตู้เนี่ยจมือหนักหนังสก๊อตเนี่ยจมืออ่านหนักบานให้พี่บ้านเตี้ยจมือลูกอาจารย์ย่างเมาปิดง่ายซ้อมชนะมาย่างจิตน้ำสะสุดเนี่ยจมือปราบพลิ้มจีพลิ้มตาปุกี้ยกประมาณเฮ้ยปุกี้มันเตรียมที่ยกประตีเจ้ามือซีสลากรงนี้จังปรายการรอซี่หรือบอกยืมพ่องลูกทักไก่ชีอาธมาตะตูบัญชีปีลูกมัจจาสูสมัยลูกมัจจาเมตตาสังครูปเจรีอัยพอดปีกรุธนะคือบัญชอดอำไรถนำบ้านในเย็บปีทอเปรียคือจิการสร้างปืนบ้านนทมเฮ้อสำนักเป็ดอันเลือกปรายการรอซี่หรือบอกยืมมันกู้ปรายจักรคนเฮียนมาตีนี้เอายืมบัญชอดอำไรถนำตีตีซ่อนเล่นกีจิงตื้อบ้าลูกตะกายชีบ้าลูกตะกายชีลูกตะกายชีI'm not afraid to die.